ruột bóng tư nữ lừa mê
ដែលចង់ទិញទឹកយន្តសិនម៉ៃអ៊ីយកទៅលក់បន្តតាមភូមិតាមស្រុកឬក៏តាមខេត្តរបស់បងប្អូនអាចទំនាក់ទំនងទៅតាមលេខទូរស័ព្ទនិង Telegram ឬក៏អាចទំនាក់ទំនងទៅតាម Page EE Black Nine របស់ក្រុមហ៊ុនផ្ទាល់ទិញចាប់ពី10ដុល្លារឡើងទៅនឹងទទួលបានតម្លៃបោះដុំកុំបង់កាន់តែច្រើនទទួលបានតម្លៃកាន់តែពិសេសបងប្អូនចូលរួមលក់ទឹកយន្តសិនម៉ៃអ៊ីដោយបានចូលរួមចែករំលែកសុខភាពល្អៗទៅកាន់បងប្អូនខ្មែរយើងទូទាំងប្រទេស